សម្រាប់អចលនវត្ថុឬមួយជាភាសាអង់គ្លេសយើងហៅថា real estate គឺសំដៅដល់ដីធ្លីសំណង់ឬអគារដែលជាប់ពីលើដីដូចជាផ្ទះ condo apartment រោងចក្រសហគ្រាសផ្សេងៗនិងមួយទៀតគឺជាធនធានធម្មជាតិជំរាបសួរខ្ញុំបាទឈ្មោះហ៊ីងសុគន្ធគឺជាប្រធានផ្នែកវិទ្យាល័យអចលនវត្ថុជាន់ខ្ពស់នៅក្រុមហ៊ុនអចលនទ្រព្យ ALC ដែលមានបទពិសោធន៍ជាង10ឆ្នាំនៅក្នុងការវិទ្យាល័យអចលនវត្ថុនៅកម្ពុជាចាបងភាគច្រើនយើងធ្លាប់ឮពាក្យអចលនវត្ថុអញ្ចឹងបងអាចជួយបកស្រាយបានទេថាអ្វីទៅជាអចលនវត្ថុសម្រាប់អចលនវត្ថុឬមួយជាភាសាអង់គ្លេសយើងហៅថា real estate គឺសំដៅដល់ដីធ្លីនិងអ្វីផ្សេងៗទៀតដែលជាប់នៅពីលើដីជាអចិន្ត្រៃយ៍ដែលមិនអាចផ្លាស់ទីបានវាមានដូចជាដីធ្លីសំណង់ឬអគារដែលជាប់ពីលើដីដូចជាផ្ទះ condo apartment រោងចក្រសហគ្រាសផ្សេងៗនិងមួយទៀតគឺជាធនធានធម្មជាតិដែលនៅពីលើឬពីក្រោមដីមានដូចជាដំណាំរុក្ខជាតិទឹកនិងរ៉ែផ្សេងៗសរុបជារួមមកចលនវត្ថុគឺជាដីនិងអ្វីផ្សេងៗទៀតដែលនៅលើវាដែលមិនអាចផ្លាស់ទីបានចាបងអញ្ចឹងខ្ញុំចង់សួរបងបន្ថែមថាអ្វីទៅជាការវាយតម្លៃអចលនវត្ថុហើយត្រូវបានគេប្រើប្រាស់ក្នុងគោលបំណងអ្វីខ្លះដែរបងការវាយតម្លៃអចលនវត្ថុគឺជាដំណើរការវាយតម្លៃឯករាជ្យមួយដែលអ្នកជំនាញធ្វើការប៉ាន់ប្រមាណតម្លៃអចលនវត្ថុមួយឬច្រើនដោយផ្អែកទៅលើមូលដ្ឋានគ្រឹះនៃតម្លៃដែលយើងហៅថា basis of valuation ដោយយោងទៅលើគោលបំណងច្បាស់លាស់នៅក្នុងការប្រើប្រាស់ដែលយើងហៅថា purpose of valuation ហើយនៅការបរិច្ឆេទមួយជាក់លាក់ត្រឹមត្រូវដោយប្រើប្រាស់នៅរូបមន្តមួយដែលសមស្របក្នុងការវាយតម្លៃទើបការវាយតម្លៃមួយហ្នឹងចេញជាផ្លូវការបានហើយសម្រាប់ការវាយតម្លៃអចលនវត្ថុគឺមានគោលបំណងសំខាន់ដូចជាទី1គឺការធានាកម្ចីដែលយើងហៅជាភាសាអង់គ្លេសថា secure lending អញ្ចឹងនៅពេលដែលបងប្អូនទៅស្នើសុំកម្ចីពីស្ថាប័នហិរញ្ញវត្ថុអញ្ចឹងគ្រប់ស្ថាប័នហិរញ្ញវត្ថុទាំងអស់គឺតម្រូវឲ្យបងប្អូនធ្វើការវាយតម្លៃមុននឹងការផ្ដល់កម្ចីសម្រាប់គោលបំណងទី2គឺគោលបំណងទិញលក់អចលនវត្ថុមុនពេលដែលបងប្អូនទិញឬលក់អចលនវត្ថុគឺត្រូវតែធ្វើការវាយតម្លៃមុនសិនដើម្បីធានាថាខ្លួនលក់ឬក៏ទិញហ្នឹងគឺមានភាពត្រឹមត្រូវនិងទី3ធ្វើការវិនិយោគបើក្នុងករណីបងប្អូនយកអចលនវត្ថុទៅវិនិយោគរួមគ្នាគឺដាច់ខាតត្រូវតែធ្វើការវាយតម្លៃមុនសិនដើម្បីធានាថាឬមួយក៏ដើម្បីកំណត់ថាតើអចលនវត្ថុរបស់បងប្អូនមួយហ្នឹងដែលយកទៅវិនិយោគរួមហ្នឹងតើមានតម្លៃប៉ុន្មាននៅក្នុងការវិនិយោគរួមគ្នាសម្រាប់គោលបំណងមួយទៀតគឺគោលបំណងបង់ពន្ធប្រចាំឆ្នាំឬពន្ធផ្សេងៗហ្នឹងគឺយើងត្រូវតែធ្វើការវិនិតម្លៃមុនសិនដើម្បីឲ្យដឹងថាយើងត្រូវបង់ពន្ធប្រមាណសម្រាប់សហគ្រាសធំៗខ្ញុំឧទាហរណ៍ថាតំបន់សេដ្ឋកិច្ចពិសេសឬមួយក៏ industry ធំៗគឺត្រូវតែធ្វើការវិនិតម្លៃមុននឹងការប្រកាសបង់ពន្ធប្រចាំឆ្នាំសម្រាប់គោលបំណងបែងចែកទ្រព្យសម្បត្តិនិងបណ្ដឹងផ្លូវច្បាប់ផ្សេងៗការបែងចែកទ្រព្យសម្បត្តិនៅក្នុងករណីដែលមានការបែងចែកណាមួយឬមួយក៏មានចំនួនណាមួយគឺត្រូវតែធ្វើការវិនិតម្លៃអចលនវត្ថុរបស់ខ្លួនឯងមុនសិនដើម្បីធានាឬដើម្បីឲ្យដឹងថាអចលនវត្ថុរបស់ខ្លួនមួយហ្នឹងតើគួរតែបែងចែកបែបណាដើម្បីឲ្យវាមានតម្លាភាពចឹងធ្វើការវិតម្លៃសម្រាប់គោលបំណងទៀតគឺគោលបំណងនៃការទិញធានារ៉ាប់រងឬដាក់ធានារ៉ាប់រងអញ្ចឹងបើអចលនវត្ថុរបស់ខ្លួនគឺជាផ្ទះសម្បែងឬមួយក៏អគារខុនដូណាមួយក៏ដោយមុននឹងធ្វើការទិញធានារ៉ាប់រងឬមួយក៏ដាក់ធានារ៉ាប់រងគឺយើងត្រូវតែធ្វើការវិតម្លៃមុនសិនដើម្បីឲ្យដឹងថាតើគូទិញឬដាក់ធានារ៉ាប់រងចំនួនប្រមាណដើម្បីឲ្យវាគ្រប់នៅអចលនទ្រព្យរបស់យើងចុងក្រោយគឺគោលបំណងទៅលើការធ្វើរបាយការណ៍ហិរញ្ញវត្ថុការធ្វើរបាយការណ៍រញ្ញវត្ថុប្រចាំឆ្នាំរបស់ក្រុមហ៊ុនធំក្រុមហ៊ុនសាជីវកម្មឬមួយក៏ក្រុមហ៊ុនធុរកិច្ចធំហ្នឹងគឺត្រូវតែធ្វើការវាយតម្លៃជាប្រចាំមួយឆ្នាំម្ដងដើម្បីឲ្យដឹងថាអចលនវត្ថុរបស់ខ្លួននឹងនៅក្នុងកម្រិតណាតម្លៃនៅពេលបច្ចុប្បន្នតើ ALC មានភាពខ្លាំងឬក៏ចំណុចពិសេសអ្វីខ្លះដែលអាចឈរជើងនៅលើទីផ្សារកម្ពុជាបានយូរបងអាចចែករំលែកបន្តិចបានអត់បងបាទសម្រាប់ ALC យើងមានចំណុចខ្លាំងជាច្រើនក្នុងនោះដែរគឺទី1គឺអាយុកាលរបស់យើងតែម្ដងអាយុកាលរបស់យើងគឺជិត20ឆ្នាំហើយនៅក្នុងទីផ្សារវិទ្យាល័យអចលនវត្ថុនៅកម្ពុជាអញ្ចឹងតាំងពីចាប់ផ្ដើមមកដល់បច្ចុប្បន្នយើងក៏មានផ្ដល់សេវាកម្មជាច្រើនយើងមិនមែនផ្ដល់សេវាកម្មតែមួយទេអញ្ចឹងក្នុងនោះយើងមានផ្ដល់សេវាកម្មផ្នែកវិទ្យាល័យអចលនវត្ថុមានផ្ដល់សេវាកម្មផ្នែកទិញលក់ជួលអចលនវត្ថុមានផ្ដល់សេវាកម្មផ្នែកធ្វើទីផ្សារគម្រោងមានផ្ដល់សេវាកម្មផ្នែកសិក្សាស្រាវជ្រាវនិង
នឹងផ្ដល់ប្រឹក្សាយោបល់ជូនអតិថិជនក្នុងការធ្វើអ្វីមួយពាក់ព័ន្ធនឹងផ្នែកចលនាវត្ថុក្នុងនោះផងដែរយើងក៏មានក្រុមការងារជំនាញដែលមានបទពិសោធន៍ច្រើនឆ្នាំធ្វើការនៅក្នុងផ្នែកវិតម្លៃចលនាវត្ថុជាក់ស្ដែងដោយរូបខ្ញុំផ្ទាល់គឺជាង10ឆ្នាំហើយនៅក្នុងការវិតម្លៃចលនាវត្ថុនៅកម្ពុជាអញ្ចឹងក៏មានក្រុមការងារយើងផ្សេងៗទៀតដែលមានបទពិសោធន៍ច្រើនឆ្នាំនៅក្នុងវិស័យហ្នឹងហើយមកទល់នៅពេលនេះ ALC មានដៃគូអាជីវកម្មជាច្រើនជាពិសេសធនាគារពាណិជ្ជតែម្ដងជាង40ស្ថាប័នដែលជាដៃគូរបស់យើង ALC ផ្ទាល់សម្រាប់ការវិតម្លៃគឺយើងអនុលោមទៅតាមស្តង់ដារអន្តរជាតិ OICS និង IVS អញ្ចឹងសម្រាប់ស្តង់ដារទាំងពីរនេះគឺជាស្តង់ដារដែលគេទទួលស្គាល់ជាអន្តរជាតិជា global តែម្ដងអញ្ចឹងហើយបានជាយើងអាចឈរជើងបានមកដល់សប្តាហ៍ថ្ងៃនេះលើសពីនេះផងដែរ LC ក៏បានអនុម័តការវាយតម្លៃចំណោទវត្ថុជាប្រចាំឆ្នាំជុំវិញប្រហាក់ប្រហែល$1,000,000,000